នេះបងបងនេះមកកឹបតអេមកគោះតជាមួយនឹងក្តឹបក្តាមកលន់ណាបងបងនេះឃើញអត់អានេះប្រភេទគេហៅក្តឹបក្តាមកលន់សិត5ដុល្លារដូចគ្នាបងអូនអាចដាក់កំងកំងបានខ្ញុំធានាជូនបើសិនជាវាអត់មានពងអត់មានខ្លាញ់គឺខាងខ្ញុំដូរជូនវិញទាំងក្តាមនំប៉័ងក៏ដូចគ្នាដែរបងបងណាឃើញអានេះបងបងសិតតាពងសិតតាខ្លាញ់ចឹងបងអូនដាក់កំងកំងបានសិត5ដុល្លារបានបន្លែបានអីមួយសេតអញ្ចឹងដូចគ្នាណាបងបងណាបងអូនអាចដាក់កំងកំងបានមួយសេតតែ5ដុល្លារទេតាមក្តាមតូចក្តាមធំបានច្រើនបានតិចពី5ទៅ6ពី6ទៅ7ស្នេះឃើញអត់មួយពងហើយបងបងអើយអូនអ្នកលក់ញ៉ាំសិនហឹម បងបងយ៉ាងហ្នឹងខ្ញុំមកហើយកេះថ្មីទៀតហើយគឺកេះជាមួយនឹងក្តាមកលន់បងបងក្តាមកលន់នេះគឺធំធំល្អខ្លាំងណាស់ខ្ញុំនិយាយចឹងហ្មងបងបងនេះមកសិតតែប្រភេទពួកមេក្តាមបងបង1គីឡូ30000ខ្ញុំ free ទឹកជ្រលក់ជូនម្ដងសម្រាប់បងបងណាដែលគាត់ត្រូវការកំងអាចដាក់កំងបានក្តាមកលន់យ៉ាងហ្នឹងចូលមកបានមិនតិចទេចូលមកអត់បានច្រើនទេបងបងណាអានេះគឺប្រភេទក្តាមកលន់អេក្តាមកលន់សុទ្ធបងបងនេះតូចធំមកចម្រុះគ្នាអញ្ចឹងណាបងតូចធំមកចម្រុះគ្នាបងបងនេះពង រឿងក្តាមកលន់មួយបងបងណាដែលគាត់ធ្លាប់ញ៉ាំគឺគាត់ដឹងហើយថាសាច់វាយ៉ាងម៉េចបងបងអញ្ចឹងបងបងណាដែលគាត់អត់បានសាក់គឺគាត់អាចសាក់បាន1គីឡូ30000ខ្ញុំ free ទឹកជ្រលក់ជូនក្តាមនំប៉័ងខ្មែរក៏ខ្ញុំមានដែរណាបងណានេះអានេះប្រភេទក្តាមនំប៉័ងខ្មែរបងបងណាគឺខ្ញុំមានដូចគ្នាមកតែមកក្តាមមកជាមួយនឹងក្តាមកលន់មកបានមិនតិចទេអញ្ចឹងបងបងណាដែលគាត់ត្រូវការដាក់កំងគឺគាត់អាចកំងបាន1គីឡូ30000ដូចគ្នាខ្ញុំ free ទឹកជ្រលក់ជូនម្ដងបើសិនជាទិញពីខាងខ្ញុំទៅមានបញ្ហាខូចស្អុយគឺខ្ញុំដូរឲ្យបានជូនបងវិញបងបងណានេះ ធំធំខ្លាំងអានេះថា4 1គីឡូ5 1គីឡូអីបងបងអាពួកនេះប្រភេទពួកមេក្តាមក្រោយណាបងបងណានេះបងបងអើយគឺល្អល្អខ្លាំងណាស់សាច់វាផ្អែមបងបងដាក់កំងកំងបាននេះបងបងយ៉ាងហ្នឹងខ្ញុំមកគោះក្តឹបក្តាមកលន់ណានេះបងមើលខ្លួនឯងកុំថាវាចាញ់ជាមួយនឹងក្តាមអឺនំប៉័ងវាគឺវាអត់ចាញ់គ្នាទេបងបងនេះឃើញអត់ មើលតាប៉ងប៉ុណ្ណឹងក៏ដឹងដែរបងបងមកប្រអប់តែ15000ឯងបងអូនដាក់កំងកំងបានណានេះខ្ញុំបកឲ្យមើលផ្ទាល់ផ្ទាល់ចឹងហ្មងបងបងមើលប៉ងឲ្យឃើញអត់អើយនេះសំខាន់ខ្ញុំ free ទឹកជ្រលក់ឲ្យមួយទៀតបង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 ឲ្យមើលប៉ងវាណែឃើញអត់អត់ឲ្យចាញ់ជាមួយនឹងក្តឹបក្តាមនំប៉័ងឯណាអាស្រីប្រភេទពួកក្តាមកលន់នេះណាអានេះខ្ញុំថតឲ្យមើលដោយកាមេរ៉ាស៊ីនផ្ទាល់ផ្ទាល់ណាបងបងណានេះនេះបងបងប៉ងវាអត់ឲ្យចាញ់ជាមួយនឹងក្តាមកលន់អីក្តាមនំប៉័ងទេអានេះស្រី ប្រភេទពួកក្តឹបក្តាមកលន់ណាបងបងនេះឃើញអត់អូយបងបងអើយសិតតប៉ងចាំមួយខ្ញុំពោះប៉ងឲ្យមើលណានេះអូយណែគាត់ដើម្បីប៉ុណ្ណឹងក៏ឃើញប៉ងចឹងមកដែរចាកុំហត់ណាអានេះក្តឹបក្តាមកលន់បងបងនេះក្តឹបក្តាមកលន់ណាតែលោកញ៉ាំស្ដាយប៉ងវាតូចតូចមែនប៉ុន្តែក៏វាមានប៉ងដែរបងបងណានេះឃើញអត់អានេះគេហៅប្រភេទក្តឹបក្តាមកលន់បងអូនអាចដាក់កំងកំងបានខ្ញុំធានាជូនមានប៉ងអត់សិនមានប៉ងអត់ខ្លាញ់គឺខ្ញុំដូរជូនវិញណាបងបងណានេះបងបងនេះមកកឹបតអេមកគូតជាមួយនឹងក្តឹបក្តាមកលន់ណាបងបងនេះឃើញអត់អានេះប្រភេទគេហៅក្តឹបក្តាមកលន់សិត5ដុល្លារដូចគ្នាបងអូនអាចដាក់កំងកំងបានខ្ញុំធានាជូនសិនជាវាអត់មានប៉ងអត់មានខ្លាញ់គឺខាងខ្ញុំដូរជូនវិញទាំងក្តាមនំប៉័ងក៏ដូចគ្នាដែរបងបងណាឃើញយ៉ាងនេះបងបងសិតតាពងសិតតាខ្លាញ់ចឹងបងអូនដាក់កំងកំងបានសិត5ដុល្លារបានបន្លែបានអីមួយសេតចឹងដូចគ្នាណាបងបងណាបងអូនអាចដាក់កំងកំងបានមួយសេតតែ5ដុល្លារទេតាមក្តាមតូចក្តាមធំបានច្រើនបានតិចពី5ទៅ6ពី6ទៅ7សម្រាប់វ៉ាន់ដែលគាត់អាចចង់កំងគាត់អាច chat ចូល page ឬមួយក៏ដាក់លេខទូរស័ព្ទទីតាំងនៅក្នុង comment បានបងបងណានេះឃើញអត់មួយពងបងបងអូនញ៉ាំសិនក្តាមនំប៉័ងខ្មែរនិងក្តឹបក្តាមកលន់ណាបងបងណាឃើញអត់ថាវាខុសគ្នាមិនអានេះក្តាមកលន់អានេះក្តឹបក្តាមនំប៉័ងខ្មែរបងបងណាចាំមើលពងក្តឹបក្តាមនំប៉័ងខ្មែរបងបងណាខ្ញុំគូឲ្យមើលនេះអូយបងបងអើយណាពងក្តឹបក្តាមនំប៉័ងខ្មែរបងបងនេះឃើញអត់ចាកុំហក់ណាអត់មានឲ្យចាញ់ជាមួយនឹងក្តាមក្តាមផ្កលន់ទេបងបងនិយាយទៅពីរហ្នឹងគឺវាអត់ចាញ់គ្នាបងបងណាបងបងមើលឲ្យច្បាស់ក្តឹបក្តាមនំប៉័ងខ្មែរបងបងឲ្យជំរឿខ្ញុំគោះក្តឹបក្តាមនំប៉័ងមួយទៀតបងបងណានេះអាក្តឹបក្តាមកលន់មួយទៀតបងបងនេះជំរឿអត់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 ទាំងអស់គ្នាបងបងនេះមកកាត់ថែមបងបងនេះណែអានេះក្តឹបក្តាមកលន់ណាបងបងណានេះណែឃើញអត់ អត់ឲ្យចាញ់ជាមួយអា5 10រៀលទេចាណាមកពងមកខ្លាញ់ឯងបងបងអើយនិយាយទៅវាធម្មជាតិរបស់ក្តាមឯងវាមានតិចវាមានច្រើនយើងអត់មានបានទៅចាក់ពងក្តាមចូលក្នុងហ្នឹងឯងបងបងណាតែបើសិនជាវាមានស្អុយសោះអាហ្នឹងគឺខ្មៅសុទ្ធហ្មងណាអាហ្នឹងបានខាងខ្ញុំដូរឲ្យបងបងណានាងមើលពងក្តាមក្តឹបក្តាមកលាន់ហើយនឹងក្តឹបក្តាមនំប៉័ងហ៎បងបងនេះអានេះក្តាមនំប៉័ងខ្មែរសុទ្ធហ៎បងបងនេះឃើញអត់និយាយទៅខ្ញុំអត់ហ៊ានអត់ដឹងនិយាយថាម៉េចដឹងត្រឹមនិយាយថាវាពងច្រើនជាងហ្មងបងបងណាឃើញអានេះដឹងចាប់វីដេអូដឹងរបស់អ្នកលក់អាហ្នឹងនិយាយទៅគ្រប់សាច់គ្រប់ក្តាមគឺអញ្ចឹងទាំងអស់បងបងបើសិនជាវាមានខូចគឺខាងអ្នកលក់គឺដូរជូនវិញណាបងបងណានេះបងបងញ៉ាំនឹងអ្នកលក់មកកោសជាមួយនឹងក្តឹបក្តាមផ្កលាន់ណាបងបងណានេះឃើញអត់នេះបាក់តាគៀបមួយបាត់អីបងបងចឹងនិយាយថាវាឲ្យចាញ់ជាមួយនឹងក្តាមនំប៉័ងហ្មងនេះណាជាមួយខ្ញុំគួរឲ្យមើលនិយាយទៅទិញទៅមកប្រអប់15000ស្មើនឹងកន្លះគីឡូក្តាមខ្ញុំ free ទឹកជ្រលក់ឲ្យមួយបងបងនេះចាំមើលអត់អត់ពងទាំងអស់គ្នាបងបងលក្ខខណ្ឌបើសិនជាវាមានខូចមានស្អុយណាខាងបងអូនគឺដូរជូនវិញបងបងណាបងបងចង់យកជាក្តាមវិញក៏បានយកជាលុយវិញក៏បានបងបងមកពងពងល្អណាបងបងអាបាក់ជើងនេះណាពេញជើងហ្មងបងបងមកប្រអប់តែ15000ឯងអត់ឲ្យចាញ់អាធំហ្មងទេណាបងបងនេះឃើញអត់តំណងខ្លាំងណាស់កន្លែងនេះគឺផ្អែមជាពិសេសសាច់វាណាគេក៏ស្គាល់ដែររឿងក្តាមកលាន់មួយគឺឆ្ងាញ់នឹងសាច់ហ្នឹងហ្មងហើយតាគៀបគឺវាផ្អែមបងបងណាមកប្រអប់15000បងអូនដាក់កំងកំងបានណាជំរាបសួរបងប្អូនគ្នាមកជាមួយនឹងថ្ងៃថ្មីអាថ្មីមកមើលមកគោះឲ្យមើលបងបងមើលទៅដឹងណាអានេះកលាន់អានេះក្តឹបនំប៉័ងខ្មែរបងបងដូចខ្ញុំបញ្ជាក់នៅក្នុងវីដេអូហ្នឹងចឹងសម្រាប់បងបងដែលគាត់ទិញពីខាងខ្ញុំទៅមានបញ្ហាខូចស្អុយខូចខាតបើកមកខូចបើកមកខ្មៅបងបងជួយថតឲ្យខ្ញុំគឺខ្ញុំដូរអវ៉ាន់ជូនបងបងវិញភ្លាមភ្លាមខ្ញុំហ៊ាននិយាយអ្នកលក់នេះគឺហ៊ាននិយាយហ៊ានសងខ្ញុំជាអ្នកលក់ផ្ទាល់បងបងណាបងបងខ្ញុំចង់និយាយថាអញ្ចេះទិញពីខាងខ្ញុំទៅគឺខ្ញុំមានភាពទំនួលខុសត្រូវឥឡូវគឺខ្ញុំមកគោះជាមួយនឹងក្តាមនំប៉័ងខ្មែរចាំតិចខ្ញុំគោះកលាន់មើលបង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 អានេះក្តាមនំប៉័ងខ្មែរសុទ្ធនិយាយទៅធម្មជាតិក្តាមជូនមានពងជូនអត់តែបើគោះមកគឺខ្មៅសោះស្អុយខ្មៅគឺថតឲ្យខ្ញុំថតចូលពេកគឺខ្ញុំដូរអីវ៉ាន់ជូនបងបងវិញភ្លាមភ្លាមណាបងបងណានេះមើលណាខ្ញុំគួរមើលសងរហូតឯហ្នឹងមែនអត់នេះបងបងអូយបងបងអើយបងបងនេះខ្លាញ់រាវខ្លាញ់ខាត់ចឹងណាបងបងនេះតាមក្តាមធម្មជាតិក្តាមជូនមានពងជូននឹងអត់បងបងចង់បានក្តាមច្រើនមែននេះបងបងពេលខ្លះគាត់ទិញខ្ញុំទៅគាត់ថាក្តាមហ្នឹងខូចតែខូចទេអាហ្នឹងគេហៅពងរាវបងបងណានេះគឺពងរាវអាហ្នឹងគឺក្តាមវាអញ្ចឹងបងបងពងរាវណាមកប្រអប់5ដុល្លារបងអូនអាចដាក់កំងបានបានចំនួនកន្លះគីឡូក្តាមពី5ទៅ6ក្តាមបងបងនេះអានេះក្តាប់ក្តាមនំប៉័ងខ្មែរឥឡូវខ្ញុំមកគោះជាមួយនឹងក្តាមនំប៉័ងក្តាមកលាន់ក្តាមកលាន់ម្ដងណានេះខ្ញុំមកគោះឲ្យមើលបងបងនេះនេះបងខ្លាញ់វារាវអញ្ចឹងបងបងអាហ្នឹងគឺខ្លាញ់វារាវអញ្ចឹងជួនមានរាវជួនបើថាគោះមកស្អុយសោះអាហ្នឹងគឺខ្ញុំដូរឲ្យវិញហើយអាហ្នឹងគឺខ្លាញ់រាវទេបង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 ចង់បានពងច្រើនបងបងអាចកំងជាមួយនឹងក្តាមមកធំបានតែអានេះប្រភេទក្តាប់ក្តាមបងបងយ៉ាងម៉េចគេថាក្តាប់ក្តាមនំប៉័ងនិងក្តាប់ក្តាមកលាន់បងបងណានេះបងវាជួននឹងមានជួនអស់អញ្ចឹងណាមានតិចមានច្រើនតាមក្តាមអញ្ចឹងណាបងនេះមើលណាមកឈុត5ដុល្លារបងអូនអាចដាក់កំងកំងបានណាមើលបាត់បានណាមកឈុត5ដុល្លារបងអូនអាចដាក់កំងកំងបានមានទាំងសេតក្តាមកលាន់និងសេតក្តាមនំប៉័ងបងបងណានេះមើលឲ្យច្បាស់នេះបងបងនេះអូបែបផ្ទាល់ផ្ទាល់ឲ្យមើលអញ្ចឹងហ្មងនេះបងបងនេះមើលពងឲ្យបងបងអានេះពងក្តឹបក្តាមនំប៉័ងខ្មែរសុទ្ធនេះឃើញអត់បងបងនេះមើលពងមើលខ្លួនឯងដឹងហើយខ្ញុំខ្ជិលប្រាប់នេះឲ្យអ៊ុយចឹងហ្មងចាណាពងដុំដុំចឹងហ្មងបងបងណានិយាយទៅធម្មជាតិក្តាមបងបងចង់បានក្តាមច្រើនអាចយកអាធំបានអាធំមានដូចគ្នាបងបងណាអានេះអឺពងក្តាមនំប៉័ងខ្មែរបងបងនេះឃើញអត់មើលពងវាបងបងអានេះពងក្រហមណាក្តាមតូចពងតិចចឹងឯងបងបងនេះមកខ្ញុំគោះជាមួយនឹងក្តាប់ក្តាមកលាន់វិញម្ដងនេះមកមកជាមួយនឹងក្តាប់ក្តាមកលាន់នេះពងវាជូណាវាមានពងសពងក្រហមអញ្ចឹងណាបងបងនេះក្តាមកលាន់ណាបងបងពងតិចច្រើនដូចគ្នានេះក្តាប់នំក្តាប់កលាន់បងបងនេះក្តាប់កលាន់បងបងណាមើលច្បាស់ជាមួយនឹងក្តាប់ក្តាមកលាន់ហើយមួយសេតវានឹងតែ5ដុល្លារហើយបានទាំងអស់ហ្នឹងបងអូនបញ្ជាក់លេខទូរស័ព្ទជាមួយនឹងទីតាំងឲ្យខ្ញុំមួយមកណាខ្ញុំធានាជូនអាវ៉ាន់ទិញគឺពីខាងខ្ញុំបើសិនជាមានបញ្ហាខូចស្អុយគឺខ្ញុំដូរអាវ៉ាន់ជូនវិញភ្លាមភ្លាមបងបងណានេះមើលពងឲ្យបងបង ខ្ញុំឆ្កឹះចេញពីស្នូកក្តាមនំប៉័ងថ្មដាក់ប្រយហ្នឹងណានេះណែឃើញអត់ឡើងក្រហមល្ងាលហ្មងហ្មងណានេះបងអូនអាយកគាត់ចាំជួយបញ្ជាក់លេខទូរស័ព្ទជាមួយទីតាំងឲ្យខ្ញុំមួយមក។